ចង់លុបឬ uninstall កម្មវិធីលើ Windows 10 មែនទេវីដេអូនេះអាចជួយអ្នកបានសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបលុបកម្មវិធីឬក៏ uninstall កម្មវិធីនៅលើ Windows 10 ទោះបីជាអ្នកទាំងអស់គ្នាគ្មានជំនាញ IT ក៏អ្នកទាំងអស់គ្នាអាចធ្វើវាបានផងដែរជាដំបូងយើងទៅកាន់ Control Panel ដែលនៅលើ Desktop របស់យើងប្រសិនជាអ្នកទាំងអស់គ្នាពុំឃើញនៅ Control Panel នៅលើ Desktop ទេអ្នកទាំងអស់គ្នាចូលមកកាន់ប៊ូតុង Search ហើយវាពាក្យថា Control Panel បាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញ Control Panel នៅខាងលើនឹង App តើមកយើងចុចពី Open ក៏បានឬក៏យើងចុចលើ Control Panel នឹងតែម្ដងក៏បានដែរបាទបន្ទាប់មកយើងស្វែងរកពាក្យថា Uninstall Program នៅចំណុច Program បន្ទាប់មកយើងចុច Uninstall Program បាទនៅក្នុងនេះគឺជាឈ្មោះកម្មវិធីដែលបានដំឡើងនៅលើ Computer របស់យើងវាអាស្រ័យទៅលើ Computer របស់យើងមានកម្មវិធីតិចឬច្រើនយើងអាច search ឈ្មោះទៅតាមនឹងបានឥឡូវខ្ញុំសូមធ្វើការ uninstall កម្មវិធី browser Chrome Firefox យើងអាចស្វែងរកឈ្មោះរបស់វាឬក៏យើងអាចចូលទៅកាន់ tab search ហើយយើងវាពាក្យថា Firefox browser ឈ្មោះកម្មវិធីនឹងបាទយើងគ្រាន់តែសរសេរពាក្យនឹងមកវានឹង search នៅឈ្មោះកម្មវិធីនឹងបានឆាប់រហ័សផ្ទាល់តែម្ដងបាទអូខេឥឡូវយើង right click បាទ right click លើឈ្មោះកម្មវិធីនឹងយើងនឹងឃើញពាក្យថា uninstall បាទយើងចុច uninstall នឹងមកដើម្បីធ្វើការលុបកម្មវិធី Firefox បន្ទាប់មកយើងចុចអូខេហើយបន្ទាប់មកយើងចូលមកដល់ចំណុចនេះយើងចុច next ហើយយើងចុចបន្តទៀតមកបាទអូខេបន្ទាប់មកយើងចុចពាក្យថា finish តែម្ដងទៅដើម្បីបញ្ចប់ក្នុងការ uninstall នឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចជួយចុច like ហើយនិងចុច subscribe នៅលើ channel វីដេអូរបស់ខ្ញុំដើម្បីអ្នកទាំងអស់គ្នាអាចទទួលបានវីដេអូថ្មីៗលឿនពី channel របស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូនេះគឺខ្លីៗទេសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់បានអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា